នាយករដ្ឋមន្ត្រីថៃថាសេដ្ឋកិច្ចខសោយជាមូលហេតុរុញពលករទៅរកការងារធ្វើនៅបរទេសប្រមត្តទូតរដ្ឋសនិកិច្ចជននាយករដ្ឋមន្ត្រីថៃលោកសេដ្ឋាថាវិសិនបានសម្ដែងការព្រួយបារម្ភជាខ្លាំងចំពោះពលករថៃដែលត្រឡប់ទៅធ្វើការចំណាក់ស្រុកនៅអ៊ីស្រាអែលវិញលោកបានស្នើឱ្យបន្តជំពោះសេដ្ឋកិច្ចខសោយដែលជាមូលហេតុនៃពលករថៃចង់ទៅរកការងារធ្វើនៅបរទេសនាយករដ្ឋមន្ត្រីថៃបានប្រាប់អ្នកយកព័ត៌មានថា បបផហេតដែលនាំឲ្យពួកគេចង់ត្រឡប់ទៅធ្វើការនៅអ៊ីស្រាអែលវិញគឺមកពីវិបត្តិសេដ្ឋកិច្ចរបស់ប្រទេសលោកសេដ្ឋបានសង្កត់ធ្ងន់ថាប្រសិនបើសេដ្ឋកិច្ចក្នុងប្រទេសល្អហេតុអ្វីបានជាពួកគេត្រូវចាក់ចិញ្ចင်းការងារនៅអ៊ីស្រាអែលគឺជាកន្លែងគ្រោះថ្នាក់ដោយសារតែមានហានិភ័យខ្ពស់នៃຈម្លោះប៉ុន្តែករដ្ឋាភិបាលគ្មានសិទ្ធិបញ្ឈប់ពួកគេទេប៉ុន្តែដោយក្តីប្រយោជន៍បរំខ្ញុំសូមជំរុញឲ្យពួកគេថែរក្សាខ្លួននិងរក្សាសវត្ថិភាព លោកបន្តថារាជរដ្ឋាភិបាលត្រូវកែលម្អនិងជំរុញកំណើនសេដ្ឋកិច្ចថៃឡើងវិញដើម្បីកុំអោយពលរដ្ឋត្រូវប្រថុយជីវិតទៅក្រៅប្រទេសដើម្បីរកប្រាក់ចិញ្ចឹមគ្រួសារមែនតើទៅការបញ្ជូនពលករថៃទៅអ៊ីស្រាអែលវិញគឺជាសញ្ញាបង្ហាញថាលំហសេដ្ឋកិច្ចថៃមិនបានផ្ដល់ឱកាសគ្រប់គ្រាន់សម្រាប់ពួកគេក្នុងការរកប្រាក់ចិញ្ចឹមជីវិតនិងគ្រួសារពួកគេឡើយ កិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការធ្វើឲ្យប្រសាឡើងនៅសេដ្ឋកិច្ចរូមៀនការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធដូចជាគម្រោងរថភ្លើងដឹកជញ្ជូនសាធារណៈ MRT Pink Line និងការបង្កើតការងារនៅក្នុងវិស័យទេសចរណ៍និងវិស័យផលិតកម្មទោះជាយ៉ាងណាក៏ដោយប្រទេសជាប់ប្រព័ន្ធកម្ពុជាមួយនេះតំណងជាត្រូវចំណាយពេលខ្លះសម្រាប់កិច្ចខិតខំប្រឹងប្រែងទាំងនេះដើម្បីទទួលបាននូវលទ្ធផលផ្លែផ្កា ទន្ទឹមនឹងនេះរដ្ឋាភិបាលថៃកំពុងជំរុញឲ្យពលកករថៃមានការប្រុងប្រយ័ត្នខ្ពស់ពេលប្រឡប់ទៅអ៊ីស្រាអែលដែលកំពុងតែដុតរលដោយភ្លើងសង្គ្រាមស្រាំក៏រំលឹកថាកាលពីថ្ងៃច័ន្ទទី20ខែវិច្ឆិកានាយករដ្ឋមន្ត្រីថៃបានអះអាងថាលោកមានការប្រួយបរំយ៉ាងខ្លាំងអំពីគំនើនសេដ្ឋកិច្ចយឺតជាងការរំពឹងទុកនៅក្នុងត្រីមាសទី3 ក្រុមប្រឹក្សាអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមจีนដែលហៅកាត់ថា NESDC បានបញ្ជាក់ថាផលិតផលក្នុងស្រុកសរុបបានកើនឡើង1.5%នៅក្នុងត្រីមាសខែកក្កដាដល់ខែកញ្ញាធៀបនឹងឆ្នាំមុនដែលធ្លាក់ចុះពីកំណត់2.4%ទីភ្នាក់ងារផែនការរដ្ឋបានលម្អិតថាកំណើនប្រចាំត្រីមាសគឺយឺតបន្តក្នុងត្រីមាសចុងក្រោយនេះដែលបានកើនឡើង 1.8%ពី1ឆ្នាំទៅ1ឆ្នាំក្នុងត្រីមាសទី2និង2.6%នៅក្នុងអំឡុងខែមករាដល់ខែមីនាគណៈកម្មាធិការបង្ហាញពីកំណើនខ្លាំងនៅឆ្នាំក្រោយលោកដានុជាភិឆាយានន្ទបានប្រធានទីភ្នាក់ងារព្រៀបចំផែនការបាននិយាយថាសរុបមកសេដ្ឋកិច្ចថៃបន្តរីករាយដល់ប៉ុន្តែប្រសិនបើយើងចង់ធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនជាងនេះ ត្រូវតែរៀបចំរចនាសម្ព័ន្ធឡើងវិញជាពិសេសនៅក្នុងវិស័យឧស្សាហកម្មនៅក្នុងត្រីមាសទី4សន្ទុះនៃការនាំចេញបានចាប់ផ្ដើមប្រសាឡើងជាមួយគ្នានេះទីភ្នាក់ងាររៀបចំផែនការបានបញ្ជាក់ថាខ្លួនរំពឹងថាសេដ្ឋកិច្ចថៃនឹងកើនឡើង2.5%នៅឆ្នាំ2023លុបពីនេះ NESDC បានព្យាករអំពីការធ្លាក់ចុះ2%នៅក្នុងការនាំចេញដែលជាកត្តាចម្រុញដ៏សំខាន់នៃកំណើនសេដ្ឋកិច្ចថៃសម្រាប់ឆ្នាំនេះ របាយការណ៍ជាគោលការណ៍ពីមុនធានឹងធ្លាក់ចុះ1.8%សម្រាប់ឆ្នាំ2024មហាអំណាចសេដ្ឋកិច្ចនៅអាស៊ានលំដាប់ទី2នេះរំពឹងថាការនាំចេញនឹងកើនឡើង3.8% ជាចុងក្រោយទីភ្នាក់ងារនេះបានរក្សាការផ្ជាគោអំពីការមកដល់នៃភ្នៅទេសចរបណតិចចំនួន28លាននាក់នៅឆ្នាំនេះហើយនឹងមានភ្នៅទេសចរចំនួន35លាននាក់នៅឆ្នាំ2024ខណៈមុនជំងឺរាតត្បាតឆ្នាំ2019ប្រទេសថៃមានកំណត់ត្រានៃការមកដល់នៃភ្នៅទេសចរ740លាននាក់